សូមជូនជវនៈហង្សជាតកព្រះសាស្តាកាលស្ដេចគង់នៅក្នុងវត្តជេតពនទ្រង់ប្រារព្ធព្រះធម្មទេសនាតលហធម្មធនុកេហសូត្របានត្រាស់ព្រះធម្មទេសនានេះមានពាក្យថាអិទេវហង្សនិបតៈដូច្នេះជាដើមសេចក្តីក្នុងសង្យុត្តនិកាយនិទានវៈអ្នកធុកេហសូត្រនោះថាមនាលភិក្ខុទាំងឡាយដូចជាក្មានធ្នូ4នាក់មានកម្លាំងមាំមួនបានសិក្សាដោយប្រប្រីមានសិល្បៈស្ទាត់ក្នុងដៃបានសំដែងសិល្បៈរួចហើយឈរនៅក្នុងទិសទាំង4គ្រានោះបុរសម្នាក់ដើរដល់គិតថាកាលបើក្មានធ្នូទាំង4នាក់នេះដែលមានកម្លាំងមាំមួនបានសិក្សាដោយប្រប្រីមានសិល្បៈស្ទាត់ក្នុងដៃបានសំដែងសិល្បៈរួចហើយបានបាញ់សរទៅក្នុងទិសទាំង4មិនទាន់ធ្លាក់ដល់ផែនដីនៅឡើយអាត្មាអញនឹងចាប់នាំយកសរទាំងនោះមកឲ្យបានមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសង្កល់ហេតុទាំងនោះដូចម្ដេចបុរសដែលមានសន្ទុះនោះគេគួរនឹងនិយាយថាជាអ្នកប្រកបដោយសន្ទុះលឿនក្រៃលែងបានឬទេភិក្ខុទាំងឡាយទូលថាយ៉ាងនឹងហើយព្រះអង្គព្រះមានព្រះភិក្ខុទើបត្រាស់ថាមនាលភិក្ខុទាំងឡាយសន្ទុះនៃបុរសនោះយ៉ាងណាក្ដីសន្ទុះនៃព្រះច័ន្ទនិងព្រះអាទិត្យដែលលឿនជាងសន្ទុះបុរសនោះយ៉ាងណាក្ដីមនាលភិក្ខុទាំងឡាយសន្ទុះនៃបុរសនោះយ៉ាងណាក្ដីសន្ទុះនៃព្រះច័ន្ទនិងព្រះអាទិត្យយ៉ាងណាក្ដីសន្ទុះនៃទេវតាទាំងឡាយដែលស្ទុះទៅមុខព្រះច័ន្ទនិងព្រះអាទិត្យនោះលឿនជាងសន្ទុះនៃព្រះច័ន្ទនិងព្រះអាទិត្យនោះទៅទៀតយ៉ាងណាក្ដីមនាលភិក្ខុទាំងឡាយសំទុះនៃបរោះនោះយ៉ាងណាក្ដីសំទុះនៃព្រះច័ន្ទនិងព្រះអាទិត្យទាំងឡាយយ៉ាងណាក្ដីសំទុះនៃទេវតាទាំងឡាយដែលស្ទុះទៅអំពីខាងមុខព្រះច័ន្ទនិងព្រះអាទិត្យយ៉ាងណាក្ដីអាយុសង្ខារទាំងឡាយរមែងអស់ទៅឆាប់រហ័សជាងសំទុះទាំងនោះទៅទៀតមនាលភិក្ខុទាំងឡាយហេតុដូច្នេះក្នុងសាសនានេះអ្នកទាំងឡាយគប្បីសិក្សាយ៉ាងនេះថាយើងទាំងឡាយជាអ្នកមិនប្រមាទមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីសិក្សាយ៉ាងនេះចុះក្នុងថ្ងៃទី2បន្ទាប់អំពីថ្ងៃដែលព្រះមានព្រះភិក្ខុសំដែងនៅព្រះសូត្រនេះភិក្ខុទាំងឡាយសន្ទនាគ្នាក្នុងសាលាធម្មសភាថាមនាលអ្នកមានអាយុទាំងឡាយព្រះសាស្តាទ្រង់តាំងនៅក្នុងពុទ្ធវិស័យរបស់ព្រះអង្គកាលពញ្ញុលណែនាំទ្រង់បានសំដែងដល់អាយុសង្ខាររបស់សត្វទាំងឡាយនេះជារបស់លឿនរហ័សជារបស់ទុពលៈធ្វើឲ្យភិក្ខុជាបឋជនទាំងឡាយស្ញប់ស្ញែងចិត្តយ៉ាងខ្លាំងថាអហោពុទ្ធៈពលៈនាមៈអោណោកំឡុងរបស់ព្រះពុទ្ធអស្ចារ្យពេកណាស់ព្រះសាស្តាស្ដេចយាងមកហើយត្រាស់សួរថាមនាលភិក្ខុទាំងឡាយអំបញ្ញមិញអ្នកទាំងឡាយសន្ទនាគ្នាអំពីរឿងអ្វីភិក្ខុទាំងឡាយក្រាបទូលថាយើងខ្ញុំព្រះអង្គសន្ទនាគ្នាអំពីរឿងនេះព្រះអង្គដូច្នេះហើយព្រះមានព្រះភិក្ខុត្រាស់ថាមនាលភិក្ខុទាំងឡាយមិនជាអស្ចារ្យឡើយដែលអេឡានេះតថាគតបានដល់នៅសម្បយុត្តញ្ញាណហើយសម្ដែងដល់អាយុសង្ខាររបស់សត្វទាំងឡាយជារបស់លឿនរហ័សនិងសម្ដែងធម៌ឲ្យភិក្ខុទាំងឡាយសង្វេគនោះពីព្រោះក្នុងកាលមុនតថាគតបានយន់យកកំណើតជាសត្វហង្សនិងអហេតសត្វសត្វដាលបដិសន្ធិមិនប្រកបដោយហេតុទាំង3គឺអលោភៈអទុសៈអមោហៈក៏ធ្លាប់សម្ដែងអំពីសង្ខារទាំងឡាយជាសភាវៈលឿនរហ័សហើយបានសម្ដែងធម៌ឲ្យបរិស័ទទាំងអស់រួមទាំងព្រះរាជាដែនពិរណស័យជាដើមស្លប់សង្វេគចិត្តដែរទ្រង់ក៏នាំអតីតនិទាននោះមកសម្ដែងដូចតទៅថា
្នុងអតីតកាលព្រះបាទព្រហ្មទត្តធ្វើរាជសម្បត្តិក្នុងនគរពារាណសីកាលនោះព្រះពោធិសត្វបានកើតហើយក្នុងកំណើតជាវណ្ណៈហង្សមានហង្ស 90,000 ជាបរិវារអាស្រ័យនោះនឹងកំពូលភ្នំចិត្រកូដក្នុងព្រៃហេមពាន្តថ្ងៃមួយព្រះពោធិសត្វនោះព្រមទាំងបរិវារនាំពៀស៊ីស្រូវសលីដែលដុះឯងក្នុងស្រះមួយក្នុងផ្ទៃដីរបស់ចម្ពូទ្វីបហើយហើរទៅកាន់កំពូលភ្នំចិត្រកូដដោយដំណើរវិលាសៈយ៉ាងទន់ភ្លន់កាត់តាមផ្លូវជីចំណែកខាងលើនៃនគរពារាណសីមួយអង្លើដោយបរិវារដ៏ច្រើនហាក់ដូចជាកំរាលមាសដែលគេក្រាលើអាកាសគ្រានោះព្រះចៅក្រុងពារាណសីទ្រង់ឃើញព្រះពោធិសត្វនោះហើយបានត្រាស់នឹងពួកអាមាត្យថាហង្សសំបីនេះក៏បីជាព្រះរាជាប្រកបដូចយើងដូច្នេះហើយទ្រង់កើតសេចក្តីស្រឡាញ់ក្នុងព្រះពោធិសត្វនោះទ្រង់បានកាន់យកកំរងផ្កាឈើរបស់ក្រអូបនិងគ្រឿងលាបហើយសម្លឹងមើលព្រះពោធិសត្វនោះនឹងបានញ៉ាំងឲ្យគេផ្គងឡើងនៅគ្រឿងតន្ត្រីទាំងពួងព្រះមហាសត្វបានឃើញនៅការធ្វើសក្ការៈរបស់ព្រះរាជាដល់ខ្លួនទើបបានសួរនៅពួកហង្សថាព្រះរាជាទ្រង់បានធ្វើសក្ការៈមានសភាពបែបនេះដល់យើងទ្រង់ប្រាថ្នាអ្វីណោះពួកហង្សនាំគ្នាឆ្លើយថាបបិទ្ធព្រះសម្មាទិទេព្រះរាជានោះប្រាថ្នាការរាប់អានជាមួយនឹងព្រះអង្គព្រះពោធិសត្វពោលថាប្រសិនបើយ៉ាងនោះមិត្តភាពរបស់ពួកយើងចូលមានដល់ព្រះរាជាចុះដូច្នេះហើយព្រះពោធិសត្វក៏បានធ្វើមិត្តភាពជាមួយនឹងព្រះរាជាហើយទើបជៀសចេញទៅថ្ងៃមួយក្នុងវេលាដែលព្រះរាជាយាងទៅកាន់ព្រះរាជឧទ្យានក្នុងកាលនោះព្រះពោធិសត្វបានហៅទៅកាន់ស្រះអនោតៈហើយនាំយកទឹកដោយស្លាបម្ខាងនិងកាន់យកនៅលំអិតភ្លឹមចន្ទដោយស្លាបម្ខាងទៀតមកឲ្យព្រះរាជាស្រង់ដោយទឹកនោះនិងឲ្យរយដល់លំអិតចន្ទនោះផងកាលមហាជនកំពុងមើលនោះឯងព្រះពោធិសត្វនិងបរិវារបានចេញទៅកាន់ភ្នំចិត្រកូដនោះវិញចាប់តាំងអំពីនោះមកព្រះរាជាបានជាអ្នកប្រាថ្នានិងជួបព្រះមហាសត្វហើយបានប្រថាប់ឈរសម្លឹងមើលផ្លូវដែលព្រះពោធិសត្វមកដោយទ្រង់ធ្វើអភោគថាក្នុងថ្ងៃនេះសម្លាញ់របស់យើងនឹងមកគ្រានោះកូនហង្ស2ជាប្អូនរបស់ព្រះពោធិសត្វបាននិយាយគ្នាថាយើងនឹងហើរប្រណាំងនឹងព្រះអាទិត្យដូច្នេះហើយបានប្រាប់ដល់ព្រះមហាសត្វថាពួកយើងនឹងហើរប្រណាំងនឹងព្រះអាទិត្យព្រះពោធិសត្វពោលថាមនាលប្អូនឈ្មោះថាលឿនរបស់ព្រះអាទិត្យលឿនខ្លាំងណាស់អ្នកទាំងឡាយចូលកុំសាត់ល្បងដើម្បីនឹងប្រណាំងនឹងព្រះអាទិត្យឡើយកុំនាំគ្នាទៅអីហងទាំងនោះបានសុំអង្វរព្រះពោធិសត្វជាគម្រប់2ដងផងជាគម្រប់3ដងផងព្រះពោធិសត្វក៏បានហាមឃាត់ដរាបដល់លើកទី3ហងទាំង2នោះកាលមិនដឹងនៅកម្លាំងរបស់ខ្លួនដោយអំណាចនៃមេនះរឹងត្អឹងហើយមិនបានប្រាប់ព្រះមហាសត្វគិតថាយើងនឹងហៅប្រណាំងនឹងព្រះអាទិត្យដូច្នេះហើយបានហាទៅអង្គុយលើកំពូលភ្នំយុគន្ធរៈក្នុងវេលាដែលព្រះអាទិត្យនៅមិនទាន់រះមហាសត្វមិនឃើញនៅហង្សទាំងពីរនោះទើបសួរបរិវារថាហង្សទាំងនោះទៅណាពេលបានស្ដាប់ដំណើរនោះហើយទ្រង់គិតថាហង្សទាំងពីរនោះមិនអាចនឹងប្រណាំងនឹងព្រះអាទិត្យឡើយនឹងវិនាសក្នុងរវាងផ្លូវយើងនឹងឲ្យជីវិតដល់ហង្សទាំងពីរនោះសូម្បីព្រះពោធិសត្វក៏បានទៅហើយអង្គុយលើកំពូលភ្នំយុគន្ធរៈនោះដែរលំដាប់នោះកាលដួងព្រះអាទិត្យរះឡើងកូនហង្សទាំងពីរហោះឡើងហើយហើរទៅជាមួយនឹងព្រះអាទិត្យ
សំបីព្រះមហាសត្វក៏បានហើរទៅជាមួយអន្លើដោយពួកគេបងប្អូនហងទាំងពីរហើរបានត្រឹមបុព្វនហសម័យក៏ចុករួយហាក់ដូចជាត្រូវភ្លើងឆេះឡើងក្នុងថ្នាំងនៃស្លាប់ទាំងពីរហងប្អូនពៅនោះបានឲ្យសញ្ញាដល់ព្រះពុទ្ធិសត្វឲ្យជ្រាបថាបបិទ្ធបងខ្ញុំមិនអាចហើរបានទេលំដាប់នោះព្រះមហាសត្វលួងលោមគេថាកុំខ្លាចឡើយយើងនឹងឲ្យជីវិតដល់អ្នកដូច្នេះហើយក៏ពន់ពាត់គេដោយស្លាប់ញ៉ាំងគេឲ្យធូរចិត្តហើយបាននាំគេទៅកាន់កំពូលភ្នំចិត្រកូដទៅតម្កល់ទុកក្នុងកណ្ដាលហងទាំងឡាយហើយក៏ហើរតាន់ព្រះអាទិត្យម្ដងទៀតសំបីប្អូនកណ្ដាលហើរប្រណាំងជាមួយនឹងព្រះអាទិត្យហើយជុករួយហាក់ដូចជាត្រូវភ្លើងឆេះត្រង់ថ្នាំងនៃស្លាប់ទាំងពីរគ្រានោះហងនោះបានឲ្យសញ្ញាដល់ព្រះពោធិសត្វថាបបិទ្ធបងខ្ញុំមិនអាចហើរទៀតបានទេព្រះមហាសត្វបានញ៉ាំងគេឲ្យធូរចិត្តហើយកាន់យកគេដោយស្លាប់ហើយមកកាន់កំពូលភ្នំចិត្រកូដក្នុងខណៈនោះព្រះសូរិយាក៏បានមកដល់កណ្ដាលអាកាសលំដាប់នោះព្រះមហាសត្វគិតថាថ្ងៃនេះយើងនឹងសម្ដែងនៅកម្លាំងនៃសរីរៈរបស់យើងដូច្នេះហើយព្រះអង្គក៏ហើរទៅដោយល្បឿនយ៉ាងលឿនទៅអង្គុយលើកំពូលភ្នំយុគន្ធរៈហើយបានហោះឡើងអំពីទីនោះទៅទាន់ព្រះអាទិត្យដោយកម្លាំងស្ទុះទៅយ៉ាងលឿនពេលខ្លះក៏ហើរទៅអំពីខាងមុខពេលខ្លះក៏ហើរទៅអំពីខាងក្រោយទ្រង់បានគិតថាការហើរប្រណាំងជាមួយនឹងព្រះអាទិត្យរបស់យើងនឹងមានប្រយោជន៍អ្វីជាការកាត់អយោនិសោមនសិការៈយើងត្រូវការអ្វីយើងនឹងទៅកាន់នគរពារិណសីហើយពលនៅកថាដែលប្រកបដោយធម៌ប្រកបដោយប្រយោជន៍ដល់ព្រះរាជាដែលជាសម្លាញ់របស់យើងវិញព្រះពោធិសត្វនោះបានត្រឡប់វិញក្នុងកាលព្រះអាទិត្យមិនទាន់កន្លងកណ្ដាលអាកាសទ្រង់បានហើរសុស្សៀតតាមកណ្ដាលចក្រវាទាំងអស់ដោយចំណាយទីបំផុតដល់ទីបំផុតហើរសៀសៀតាមចម្ពោះទ្វីបទាំងអស់ដោយទីបំផុតដល់ទីបំផុតហើយក៏បានដល់នគរពារិណសីព្រះនគរទាំងអស់បរិវេណ12យោជន៍ហាក់បីដូចត្រូវបាំងដោយសត្វហង្សឈ្មោះថារយៈផ្លូវរមែងមិនប្រកាសកាលបឿនត្រូវអស់ទៅដោយលំដាប់រយៈចន្លោះទើបប្រកាសក្នុងអាកាសព្រះមហាសត្វញ៉ាំងលបឿនឲ្យសាបសូន្យហើយក៏ចុះអំពីអាកាសហើយថិតនៅក្នុងទីខាងមុខនៃសិហបញ្ចោព្រះរាជាដល់នៅសក្តិសោមនុស្សដោយគិតថាសម្លាញ់របស់យើងមកហើយដូច្នេះហើយក៏ឲ្យគេតម្កល់នៅតាំងមាសដើម្បីប្រយោជន៍ដល់ការអង្គុយរបស់ព្រះពោធិសត្វហើយទ្រង់ត្រាស់ថាមនាលសម្លាញ់ចូលមកនេះទីអង្គុយហើយត្រាស់នៅគាថាដំងថាណែហងឯងចូលទុំលើតាំងមាសនេះចុះការឃើញឯងជាទីពេញចិត្តរបស់អញឯងសំគួរជាធំហើយរបស់ណាមានក្នុងទីនេះឯងចូលប្រាប់មកចុះបណ្ដាបុត្រទាំងនោះបុត្រថាអិធិៈប្រែថាក្នុងទីនេះព្រះរាជាត្រាស់សម្ដៅដល់តាំងមាសបុត្រថានិបតៈប្រែថាសូមអង្គុយដោយបុត្រថាអិសិរោសិនេះព្រះរាជាត្រាស់ថាអ្នកជាអិសរៈជាម្ចាស់របស់ទីនេះមកហើយបុត្រថាយ៉ាងអិធតិសេចក្តីថាវត្ថុណាដែលមានក្នុងនិវេសនេះលោកមិនត្រូវក្រែងចិត្តចូលប្រាប់ខ្ញុំនៅវត្ថុនោះមហាសត្វទុំលើតាំងមាសព្រះរាជាបញ្ជាលៀបនៅស្លាប់ទាំងឡាយរបស់ព្រះមហាសត្វនោះដោយប្រេងដែលមានតម្លៃច្រើនរយច្រើនពាន់និងឲ្យគេយកចានមានដាក់ទឹកខ្មុំនិងស្ករគ្រោះធ្វើសការៈដល់ព្រះពោធិសត្វហើយសួរថាមនាលសម្លាញ់អ្នកមកតែម្នាក់ឯងទេនិងអ្នកមកអំពីទីណា
្រះពោធិសត្វបានប្រាប់នៅដំណើររឿងនោះដល់ពុស្ដាលំដាប់នោះព្រះរាជាត្រាស់នឹងព្រះពោធិសត្វថាមនីលសំឡាញ់សូមលោកសម្ដែងនៅសន្ទុះដល់លឿនរហ័សដែលជាការប្រណាំងជាមួយនឹងព្រះអាទិត្យឲ្យខ្ញុំមើលផងព្រះមហាសត្វទើបទូលថាបពតមហារាជខ្ញុំមិនអាចនឹងសម្ដែងនៅភាពលឿនរហ័សនោះបានទេព្រះរាជាត្រាស់ថាបើយ៉ាងនេះសូមលោកសម្ដែងត្រឹមតែសេចក្តីប្រហាក់ប្រហែលគ្នាដល់ខ្ញុំចុះព្រះមហាសត្វទូលថាល្អណាស់មហារាជខ្ញុំនឹងសម្ដែងសេចក្តីប្រហាក់ប្រហែលគ្នាបានព្រះអង្គចូលឲ្យនីខមន្ធនូដែលពូកែបាញ់ប្រជុំគ្នាចុះព្រះរាជាក៏បានឲ្យនីខមន្ធនូប្រជុំគ្នាព្រះមហាសត្វជ្រើសរើសនីខមន្ធនូ4នាក់អំពីរាជនិវេសហើយឲ្យគេជីកដាំសសរក្នុងព្រះលានលួងឲ្យនីខមន្ធស្ពីសសរកូននៅនឹងករបស់ខ្លួនហើយព្រះពោធិសត្វទៅអង្គុយលើកំពូលសសរហើយឲ្យនីខមន្ធនូទាំង4នាក់បែរមុខទៅទិសទាំង4យឹតកូនសរដូច្នេះហើយទើបទូលព្រះរាជាថាបពតមហារាជនីខមន្ធនូចូលយឹតកូនសរទាំង4តម្រង់ទៅទិសទាំង4ហើយបាញ់ឲ្យព្រមគ្នាចុះខ្ញុំនឹងចាប់នៅកូនសរទាំងនោះដោយមិនឲ្យធ្លាក់ដល់ដីឡើយហើយនឹងឲ្យកូនសរធ្លាក់ចុះត្រង់ជើងរបស់នីខមន្ធនូទាំងនោះវិញព្រះអង្គនឹងដឹងកាលដែលខ្ញុំទៅចាប់កូនសរដោយសញ្ញានៃសម្លេងកូនសរតែព្រះអង្គនឹងមិនឃើញនៅខ្ញុំឡើយហើយខ្ញុំនឹងនាំយកនៅកូនសរដែលនីខមន្ធនូបាញ់ព្រមគ្នាមកតម្កល់ទុកទៀបជើងរបស់ពួកគេហើយទើបសម្ដែងខ្លួនដេកលើកំពូលសសរនោះពោលថាបពតមហារាជព្រះអង្គឃើញហើយនេះជាសន្ទុះដ៏លឿនរបស់ខ្ញុំហើយព្រះពោធិសត្វពោលទៀតថាបពតមហារាជនេះមិនមែនសន្ទុះដ៏ប្រសើររបស់ខ្ញុំមិនមែនជាសន្ទុះយ៉ាងកណ្ដាលបពតមហារាជនេះជាសន្ទុះលឿនយ៉ាងថោកថយរបស់ខ្ញុំប៉ុណ្ណោះលំដាប់នោះព្រះរាជាសួរថាមនីលសំឡាញ់ភាពលឿនរហ័សដ៏ក្រៃលែងយ៉ាងដតីជាងល្បឿនរបស់លោកមានទៀតឬព្រះពោធិសត្វពោលថាបពតមហារាជត្រូវហើយមានទៀតអាយុសង្ខាររបស់សត្វទាំងឡាយរមែងអស់ទៅរមែងបែកធ្លាយទៅដល់នៅការអស់ទៅរមែងលឿនជាងល្បឿនដ៏ឧត្តមរបស់ខ្ញុំដោយរយនិគុណដោយពណ៌និគុណដោយសែននិគុណព្រះមហាសត្វសម្ដែងការរលត់ទៅនៃរូបធម៌និងនាមធម៌ដោយអំណាចនៃការរលត់ជាខណៈព្រះរាជាស្ដាប់កថារបស់ព្រះមហាសត្វទ្រង់ស្លប់ព្រះទ័យមិនអាចតម្កល់នៅសតិចំពោះមរណភ័យក៏ដួលចុះលើផែនដីមហាជននាំគ្នាដល់នៅសេចក្តីរន្ធត់ពួកគេបានយកមកស្រោបព្រះភ័ស្ររបស់ព្រះរាជាញ៉ាំងព្រះរាជាបាននៅសតិវិញលំដាប់នោះព្រះមហាសត្វឲ្យអវាទព្រះរាជាថាបពតមហារាជសូមទ្រង់កំភៃឡើយព្រះអង្គចូលចម្រើននៅមរណសតិចូលប្រព្រឹត្តធម៌និងធ្វើនៅបន់ទាំងឡាយមានឲ្យទានជាដើមហើយសូមទ្រង់ចូលជាអ្នកមិនប្រមាទចុះលំដាប់នោះព្រះរាជាកាលទ្រង់សូមអង្វរព្រះពោធិសត្វទើបត្រាស់ថាបពតអ្នកជាម្ចាស់ខ្ញុំមិនអាចដើម្បីនឹងនៅបែកផ្សេងអំពីអាចារ្យដែលដល់ព្រមដោយកម្លាំងនៃបញ្ញាដែលមានសភាពដូចជាលោកសូមលោកមិនទៅកាន់ភ្នំចិត្តរកោតនៅសំដែងធម៌ដល់យើងជាអាចារ្យអ្នកឲ្យអវាទចូលស្នាក់នៅក្នុងទីនេះចុះដូច្នេះហើយទើបត្រាស់នៅគិថាទាំងពីរថាបុគ្គលខ្លះគ្រាន់តែឮហើយស្រឡាញ់ក៏មានខ្លះគ្រាន់តែឃើញគ្នាហើយអស់សេចក្តីស្រឡាញ់ក៏មានខ្លះឃើញផងឮផងទើបស្រឡាញ់ក៏មាន
ចុះព្រះអង្គគ្រាន់តែឃើញតើស្រឡាញ់ខ្ញុំដែរឬទេ?អញគ្រាន់តែបានឮស្រឡាញ់ឯងទៅហើយលុះបានឃើញអញរឹតតែស្រឡាញ់ឡើងណែហងឯងអញឃើញហើយស្រឡាញ់យ៉ាងនេះឯងចូលនៅក្នុងសំណាក់អញចុះគាថានោះមានអត្ថាធិប្បាយថាមនាលស្ដេចហងស្រឡាញ់បុគ្គលខ្លះរមែងស្រឡាញ់ដោយការស្ដាប់គឺជាអ្នកមានចិត្តស្រឡាញ់ដោយការបានស្ដាប់ព្រោះបានឮថាមានគុណយ៉ាងនេះតែពេលបានឃើញប៉ុណ្ណោះក៏អស់សេចក្តីស្រឡាញ់សេចក្តីពេញចិត្តក៏ប្រះទៅហាក់ដូចជាយក្សដាល់មកដើម្បីស៊ីបុគ្គលខ្លះជាអ្នកស្រឡាញ់ដោយចំណាយទាំងពីរគឺបានឃើញផងបានឮផងហេតុនេះខ្ញុំសូមសួរលោកព្រោះឃើញខ្ញុំលោកទើបស្រឡាញ់ឬជាអ្នកស្រឡាញ់ដោយការបានស្ដាប់ឬតែសម្រាប់ខ្ញុំជាអ្នកស្រឡាញ់ព្រោះបានឃើញសូមលោកកុំទៅកាន់ភ្នំចិត្រកោតចូលនៅក្នុងសំណាក់របស់ខ្ញុំចុះព្រះពោធិសត្វក្រាបទូលថាខ្ញុំនៅក្នុងដំណាក់របស់ព្រះអង្គព្រះអង្គធ្វើសក្ការៈបូជាអស់កាលជានិច្ចហើយតែក្រែងពេលណាមួយព្រះអង្គស្រវឹងដោយទឹកស្រវឹងហើយទ្រង់ត្រាស់បង្គាប់ថានីពិសេសចូលចំអិនសាច់ស្ដេចហងយកមកឲ្យយើងបណ្ដាបុត្រទាំងឡាយនោះបុត្រថាមេតោចាអេកតិសេចក្តីថាបពុតមហារាជយើងខ្ញុំបានទទួលការបូជាជានិច្ចនៅក្នុងព្រះរាជវាំងរបស់ព្រះអង្គក្រែងមានថ្ងៃមួយព្រះអង្គសោយសោរាហើយគប្បីត្រាស់ថាចូលចំអិនស្ដេចហងឲ្យយើងដូច្នេះដើម្បីនឹងបានសោយសាច់នៅពេលដែលពួកខ្ញុំមកចូលគាល់ព្រះអង្គទ្រង់នឹងឲ្យសម្លាប់នៅខ្ញុំហើយឲ្យគេចំអិនពេលនោះខ្ញុំនឹងធ្វើយ៉ាងណាលំដាប់នោះព្រះរាជាដើម្បីប្រទានបដិញ្ញាដល់ព្រះពោធិសត្វនោះថាបើយ៉ាងនេះខ្ញុំនឹងមិនផឹកសុរាជាដាច់ខាតទើបត្រាស់ព្រះគាថានេះថាធ្វើឲ្យពើមការផឹកទឹកស្រវឹងដែលជាទីស្រឡាញ់របស់អញជាងឯងបើឯងនៅក្នុងដំណាក់អញដរាបណាអញនឹងមិនផឹកទឹកស្រវឹងដរាបនោះតអំពីនេះទៅព្រះពោធិសត្វពលគាថា6ថាសម្ដីរបស់ពួកចចកនិងពួកបាសីយល់បានងាយបពុតមហារាជសម្ដីរបស់ពួកមនុស្សកំររដឹងបានជាងសម្ដីសត្វនោះទៅទៀតមួយទៀតបើបរោះណាកាលពីដើមមានចិត្តល្អគេសម្គាល់ថាជាញាតិជាមិត្តឬជាសម្លាញ់តែលុះដល់ពេលខាងក្រោយមកបរោះនោះត្រឡប់ជាសត្រូវនឹងគ្នាទៅវិញក៏មានបុគ្គលណាមានចិត្តស្មោះស្ម័គ្រដោយសារសេចក្តីស្រឡាញ់បុគ្គលនោះឈ្មោះថានៅចិត្តជាមួយគ្នាបុគ្គលណាមានចិត្តមិនស្មោះស្ម័គ្របុគ្គលនោះទោះនៅក្នុងទីចិត្តក៏ហាក់ដូចជានៅក្នុងទីឆ្ងាយសម្លាញ់ណាជាអ្នកមានចិត្តជ្រះថ្លារកគ្នាបើទុកជានៅឯត្រើយសមុទ្រខាងនេះសម្លាញ់ដែលមានចិត្តជ្រះថ្លារកគ្នានោះក៏ឈ្មោះថានៅក្នុងសមុទ្រជាមួយគ្នាសម្លាញ់ណាមានចិត្តប្រទូសរកគ្នាបើទុកជានៅក្នុងសមុទ្រជាមួយគ្នាសម្លាញ់នោះមានចិត្តប្រទូសគ្នានោះក៏ឈ្មោះថានៅត្រើយសមុទ្រខាងនេះវិញបពុតព្រះអង្គជាបុគ្គលប្រសើរលើរដ្ឋបុគ្គលទាំងឡាយណាជាសត្រូវនឹងគ្នាបើទុកជានៅជាមួយគ្នាបុគ្គលទាំងនោះក៏ឈ្មោះថានៅផ្សេងគ្នាបពុតព្រះអង្គជាបុគ្គលចម្រើនក្នុងដែនពួកសប្បុរសទោះបីនៅក្នុងទីឆ្ងាយក៏ឈ្មោះថានៅក្នុងទីជាមួយគ្នាដោយចិត្តបុគ្គលជាទីស្រឡាញ់រមែងមិនស្រឡាញ់វិញព្រោះតែនៅជាមួយគ្នាយូរពេកខ្ញុំសូមថ្វាយបង្គំលាព្រះអង្គទៅវិញមុនពេលដែលខ្ញុំមិនជាទីស្រឡាញ់របស់ព្រះអង្គបណ្ដាបុត្រទាំងនោះបុត្រថាវៈសតੰសេចក្តីថាបោពុតមហារាជសេចក្តីពុតពួកសត្វដេរិឆានមានត្រង់ព្រោះហេតុនោះសម្ដីរបស់ពួកសត្វដេរិឆាននោះទើបយល់បានងាយបើពួកមនុស្សអាក្រក់ហេតុនោះសម្ដីរបស់មនុស្សនោះទើបយល់បានលំបាកជាង
បតថាយោបពីសេចក្តីថាបុគ្គលណាមានចិត្តល្អដំបងក៏ល្មមនឹងរាប់អានគ្នាយ៉ាងនេះថាលោកជាញាតិរបស់ខ្ញុំជាមិត្តរបស់ខ្ញុំជាសម្លាញ់ស្មារដល់ជីវិតរបស់ខ្ញុំខាងក្រោយមកមនុស្សនោះឯងខ្លាចជាសត្រូវជាមនុស្សអ្នកចងពៀរនឹងគ្នាក៏បានចិត្តរបស់មនុស្សពិបាកយល់ណាស់បុតថានិវិសតិសេចក្តីថាបោពិតមហារាជចិត្តរមែងតាំងមមដោយសេចក្តីស្រឡាញ់ក្នុងបុគ្គលណាគីនោះសូម្បីនៅឆ្ងាយយ៉ាងណាក៏ឈ្មោះថានៅក្នុងទីចិត្តគ្នាតែចិត្តដែលមិនតាំងមមដោយអំណាចនៃសេចក្តីស្រឡាញ់ក្នុងបុគ្គលណាហើយគីនោះសូម្បីនៅក្នុងទីចិត្តក៏ដូចជានៅក្នុងទីឆ្ងាយពីគ្នាអញ្ចឹងដែរបុតថាអត្តោពិសោហោតិសេចក្តីថាបោពិតមហារាជសម្លាញ់ណាមានចិត្តជ្រះថ្លាសម្លាញ់នោះសូម្បីនៅត្រូវខាងនីនៃសមុទ្រក៏ឈ្មោះថានៅខាងក្នុងសមុទ្រនោះឯងព្រោះជាអ្នកមានចិត្តស្អិតជាប់គ្នាបុគ្គលណាជាអ្នកមានចិត្តប្រទុះបុគ្គលនោះសូម្បីនៅខាងក្នុងសមុទ្រក៏ឈ្មោះថានៅត្រូវនីនៃសមុទ្រនោះឯងព្រោះជាអ្នកមានចិត្តមិនស្អិតជាប់គ្នាបុតថាយេតិសាទេសេចក្តីថាមនុស្សពួកណាជាអ្នកមានពៀរជាសត្រូវមនុស្សពួកនោះសូម្បីនៅជាមួយគ្នាក៏ឈ្មោះថានៅក្នុងទីឆ្ងាយពីគ្នាបុគ្គលទាំងឡាយអ្នកស្ងប់រងប់សូម្បីថិតនៅក្នុងទីឆ្ងាយក៏ឈ្មោះថានៅក្នុងទីចិត្តព្រោះចិត្តតែងរាវរកគ្នាដោយការចម្រើននូវមេត្តាបុត្តថាពុរីទេហោមៈសេចក្តីថាខ្ញុំនៅមិនទាន់ជាជនដែលព្រះអង្គមិនស្រឡាញ់ដរាបណាខ្ញុំសូមថ្វាយបង្គំលាដរាបនោះលំដាប់នោះព្រះរាជាត្រាស់នឹងព្រះពុទ្ធិសត្វនោះថាកាលបើយើងអង្វរយ៉ាងនេះអ្នកមិនទទួលដឹងនូវអញ្ជលីមិនធ្វើតាមពាក្យយើងជាអ្នកបម្រើទេយើងសូមអង្វរអ្នកយ៉ាងនេះថាអ្នកគប្បីធ្វើនូវការត្រឡប់មកទៀតបណ្ដាបុត្រទាំងនោះបុត្រថាអេវ៉ាងជេសេចក្តីថាមនាលស្ដេចហងបើអ្នកនឹងមិនព្រមតាមពាក្យអង្វររបស់ខ្ញុំដែលធ្វើអញ្ជលីសូមដូចនេះមានបានធ្វើតាមពាក្យរបស់ខ្ញុំជាអ្នកប្រតិបត្តិលោកកាលដូចនោះពួកយើងទើបសុំលោកយ៉ាងនេះបុត្រថាពួកអ្នកកយរិសិបរិយាយ៉ាងសេចក្តីថាលោកគប្បីកំណត់វិរៈនៃការមកក្នុងទីនេះតាមការសំគួរផងលំដាប់នោះព្រះពោធិសត្វទៅទូលថាបោពិតមហារាជជាអ្នកមានសេចក្តីចម្រើនក្នុងដែនកាលបើយើងនៅយ៉ាងនេះសេចក្តីអន្តរាយនឹងមិនមានដល់ព្រះអង្គទាំងដល់នៅទូលព្រះបង្គំជាខ្ញុំសូមឲ្យយើងបានជួបគ្នាក្នុងកាលកន្លងទៅនៃថ្ងៃនឹងយប់បណ្ដាបុត្រទាំងនោះបុត្រថាអេវ៉ាងជាណៅសេចក្តីថាបោពិតមហារាជសូមទ្រង់កុំគិតឡើយប្រសិនបើអន្តរាយនៃជីវិតនឹងមិនមានដល់ខ្ញុំដែលនៅសំបីយ៉ាងនេះពួកយើងទាំងពីរនឹងជួបគ្នាតែបន្តិចបន្តួចចុះព្រះអង្គចូលតាំងនៅក្នុងអាវាតដែលខ្ញុំបានថ្វាយនោះទុកក្នុងឋានៈរបស់ខ្ញុំទ្រង់ចូលជាអ្នកមិនប្រមាទក្នុងលោកសន្និវាសដែលជាជីវិតថោកទាបយ៉ាងនេះសូមទ្រង់ចូលធ្វើបុណ្យទាំងឡាយមានឲ្យទានជាដើមមិនធ្វើនៅទុសរិយធម៌ឲ្យកំរើកចូលក្រុងរាជប្រកបដោយធម៌ចុះកាលព្រះអង្គធ្វើតាមអាវាតរបស់ខ្ញុំយ៉ាងនេះទ្រង់រមែងនឹងឃើញនៅខ្ញុំព្រះមហាសត្វឲ្យអាវាតដល់ព្រះរាជាយ៉ាងនេះហើយទើបទៅកាន់ភ្នំចិត្រកោដវិញហងព្រះសាស្តាបាននាំព្រះធម្មទេសនានេះមកហើយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសូម្បីក្នុងកាលមុនតថាគតបានយោនយកកំណើតជាសត្វដេរិឆានក៏ធ្លាប់សម្ដែងនូវភាពទុពលៈរបស់អាយុសង្ខារហើយសម្ដែងធម៌ដែរដូច្នេះហើយទ្រង់ក៏ប្រជុំជាដកថា
តតិរាជាអនន្ធោអហោសេព្រះរាជាក្នុងកាលនោះបានមកជាអនន្តកនថាមោគលានោហងប្អូនពៅបានមកជាមោគលានមជ្ឈមោសរិបតតោហងកណ្ដាលបានមកជាសរិបតសេសហង្គសកេណាពុទ្ធបរិស័ទពួកហងដ៏សេះបានមកជាពុទ្ធបរិស័ទជវនៈហង្សោបណ្ណអហមេវៈអហោសេចំណែកជវនៈហងបានមកជាតថាគតនេះឯង